ចាសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចានៅក្នុងថ្ងៃនេះដែរនេះខ្ញុំនឹងធ្វើការបង្ហាញពីប្រភេទរទេះលក់ស៊ុបលក់កាទៀវលក់បាយឆាមីឆាលក់ឆាក្តៅជាប្រភេទសណ្ដោងម៉ូតូដែលមានទំហំខ្នាតតតឹង90បដោយវា2ម៉ែត្រគត់ចាគឺយើងបានរៀបចំរួចរាល់អស់ហើយចានេះគឺជាឆ្នាំងស៊ុបលេខ45យើងថែមជូនគាត់មួយក្បាលហ្គាសឆាក្តៅឆាមីហ្នឹងគឺមានចំនួន2ចាខាងក្រោមឆ្នាំងស៊ុបគឺមានក្បាលហ្គាស KB5 មួយទៀតណាចាហើយសម្រាប់ទូកញ្ចក់គឺមាន2ដូចគ្នាចាទូដាក់សាច់កាទៀវនិងទូដាក់ឆាក្តៅទូបាយឆាមីឆាចាទូកញ្ចក់របស់យើងដាក់បានច្រើនមែនទែនចាផ្នែកខាងលើមានតនើដាក់អវ៉ាន់ហើយដបូលប្រក់អ៊ីសូឡង់ជាមួយនឹងសង្កសីចានេះផ្នែកខាងក្រោយធុងហ្គាសនេះគឺខ្ញុំថែមឲ្យដែរចាតិចទៀតបានបន្តប្រព័ន្ធហ្គាសជូននេះចាមានដុំសុវត្ថិភាពមានតយោមានអីរៀបចំមកកំភ្លេតែម្ដងចាកាងក្រោយដាក់ធុងតកបានធម្មតាខាងលើនេះគឺមានបិទរូបភាពឲ្យ3កាច់ខាងលើចារូបភាពគឺច្បាស់ដិតល្អតែម្ដងចាស្លាញ់រូបអីគឺដាក់រូបនឹងជូនតែម្ដងចានេះគឺមានស្លាបវា4ទឹកចាទល់ឡើងលើចាការពារភ្លៀងសាចចាសម្រាប់លំនេះដែរគឺបងប្រុសបងស្រីគាត់កំងពីខាងខ្ញុំរសៀលតិចបានគាត់ចូលយកចាបានគាត់ចេញពីធ្វើការបានគាត់មកយកចាសម្រាប់ពុកម៉ែបងប្អូនក៏មានតម្រូវការចង់កំងធ្វើរទេះលក់ឆាក្តៅបាយឆាមីឆាស៊ុបបបរគុយទាវរទេះទឹកអំពៅរទេះលក់កាហ្វេរទេះលក់ភេសជ្ជៈរទេះលក់ទឹកអំពៅរទេះសណ្ដោងម៉ូតូចាប់ភ្ជាប់ម៉ូតូចំហៀងអីខាងខ្ញុំមានទទួលធ្វើទាំងអស់ចាសម្រាប់ទីតាំងរបស់យើងខ្ញុំមកគឺនៅភ្នំពេញនៅផ្សារដើមថ្កូវលើផ្លូវ271នៅភ្នំពេញនៅម្ដុំធនាគារ ABA ណាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍សូមតាក់ទងតាមរយៈលេខទូរស័ព្ទ3ខ្សែដែលនៅខ្ញុំដាក់ផ្នែកខាងលើឬក៏ឆាតចូល page របស់នាងខ្ញុំផ្ទាល់ក៏បានដែរឬក៏ចុចលើ link Telegram របស់នាងខ្ញុំក៏បានដែរលេខ Telegram របស់នាងខ្ញុំដាក់ផ្នែកខាងលើណាពុកម៉ែបងប្អូនទាំងអស់គ្នាជាចុងក្រោយនេះខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់នាងខ្ញុំចាប់ពីដើមរហូតដល់ចប់ចាសូមអរគុណសូមជម្រាបលា។